យម៉ែអើយ អើវ៉ាវពិតជាមិនធម្មតាទេលោកអើយអើយ ពេលចឹងខ្ញុំឃើញតែគេថតទេសភាពតាមមាត់ទន្លេទៅតែលើមកជួបខ្ញុំផ្ទាល់ខ្ញុំមកថតនៅតាមមាត់ទន្លេដែរព្រោះអីថ្ងៃនេះសម្រាប់ពីការងារដែលខ្ញុំចូលមកលេងទៅមួយអឺមួយភ័ក្រខ្ញុំដែរដល់ប្រម៉ាក់ខ្ញុំដែលមកច្រើនអ្នកដែរមកលេងហ្នឹងដែលខ្ញុំបន្ទាប់មកខ្ញុំក៏មានធ្វើអីទេខ្ញុំក៏ទិញកាមេរ៉ាមកថតទេសភាពមើលទៅថាឃើញតែគេថតស្អាតដែលខ្ញុំថតផ្ទាល់ស្អាតអូខេដែរអឺឃើញខ្ញុំថតព្រឺថ្ងៃអត់ស្អាតមែនតើណា មើលក្លែតមើលគេមានអីទេកាន់តែថងស្រាហ្នឹងគេអស់ចិត្តគេណាខ្ញុំមានតែខ្ញុំថតមើលទៅសភាពស្អាត អើវ៉ាវពិតជាមិនធម្មតាទេលោកអើយអើយ បន្តមកទៀតយើងក៏មានទិញអីមកខ្លាំងខ្លាំងដែរផឹកមើលទេសភាពអឺមើលទេសភាពចឹងណាបងប្អូនតែខ្ញុំអត់មាននិយាយអីច្រើនទេខ្ញុំគ្រាន់តែអូសទូរស័ព្ទមកថតដល់ថតមើលទេសភាពធ្លាប់តែឃើញគេថតតាម Facebook តាមអីខ្ញុំថតតែមើលទេសភាពខ្ញុំមកដល់ផ្ទាល់មកស្អាតរបស់គេមែនតាមមាត់ទន្លេនៅកថាបានបានដាល់អីមិនថាគេកាន់អីកាន់អីខ្ញុំអត់ខ្វល់សំខាន់ខ្ញុំដើរថតមើលទេសភាពមើលពលឺថ្ងៃស្អាតមែនតើបងប្អូនហើយដែលនៅខេត្តទឹងត្រែងហ្នឹងហ្នឹងហ្នឹងដែលខ្ញុំថតតាមទេសភាពដែលសូមមានមនុស្សចូលមកទេព្រោះខ្ញុំចូលមកពេលថ្ងៃហើយតែក៏អត់មានគេមកលេងដែរប្រហែលជាពេលល្ងាចពេលល្ងាចមនុស្សច្រើនមែនតើពេលល្ងាចដោយសារតែខ្ញុំពេលនោះខ្ញុំអត់បានថតទេព្រោះទូរស័ព្ទខ្ញុំអត់ថ្មពេលខ្ញុំខ្ញុំអត់បានសាកថ្មពេលខ្ញុំទៅដាក់លេង មានអីច្រើនទេក្រោយពីថតហើយនាំគ្នាមកផឹកម្ដងមកទេសភាពបាទតាវីដេអូនឹងផងដែរផ្ញើទៅអឺមិត្តភ័ក្តិតាមស្រុកតាមភូមិបាទបាទឃើញវីដេអូហើយជួយអឺ follow ម្នាក់មួយមក ឥឡូវយើងឈប់ថតហើយបងថតម្ដងឥឡូវបងថតតែខ្ញុំមានអីអង្គុយផឹកម្ដងឲ្យតែទៅណាមកណាមានអីកាន់តែគ្រឿងកំប៉ុងហើយទៅតាមមើលទេសភាពតាមផ្លូវតាមអីចុចខ្ញុំចូលចិត្តថតទៅណាមកណាខ្ញុំចូលចិត្តថតទៅមើលទេសភាពទៅអីតាមតាមបន្ទាត់មកទៀតខ្ញុំក៏មានអីទេថាមានតែផ្ទះដុតដែរទិញគេមកពីផ្សារអញ្ចឹងហើយយើងមកដល់ហើយយើងទិញអីមកស្រាប់មកកុំឲ្យថាពិបាកទេឡើងទៅទិញមកសាមទៀតយើងសម្រាប់ថាដើរលេងហើយយើងទិញមកតមកទៀតគេឈប់ថតឈប់អីទេអត់មានថតអីទាំងអស់បើថតអត់មានបណ្ណាចុះបេះដូងឲ្យអង្គុយផឹកម្ដងមើលមើលខ្ញុំក៏សម្រាប់ចិត្តឈប់ថតដែរបើថតអត់មានអ្នកមើលផងថតធ្វើអីទៀតឈប់ហើយបាទ ខ្ញុំសម្រាប់ចិត្តមែនតើថាឈប់ថតដែរថតអីទៀតមកផឹកមើលទេសភាពម្ដងនេះឃើញតែគេថតរហូតហ្នឹងអត់មានខំចេះឈប់គេផឹកអស់លីងហើយឈប់ថតឈប់អីហើយថតអត់មានអ្នកមើលបងថតធ្វើអីទៀត God have mercy upon us. នឹងវីដេអូខ្ញុំចប់ថាហ្នឹងហើយវីដេអូខ្ញុំមានច្រើនទេកន្លែងណាខ្ញុំនិយាយមិនសមរម្យអីឲ្យកុំប្រកាន់ខ្ញុំអីព្រោះអីខ្ញុំចូលចិត្តនិយាយលេងចឹងណាបងប្អូនខ្ញុំគ្រាន់តែនិយាយលេងវីដេអូខ្ញុំផងដែរខ្ញុំក៏ថតទេសភាពឲ្យបងបងបងណាគាត់អ្នកមើលចឹងណាអ្នកនៅខេត្តទឹងត្រែងដូចគ្នាបាទអរគុណ bye bye វីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយបាទបងប្អូនចូលចិត្តវីដេអូខ្ញុំ